Idol Hello ជួបគ្នាកាជីនេះហើយវ៉ាវសុំបើ200គាត់ score 200គាត់ Idol ខ្ញុំតាប្រមឡានបកាយអូ review forcing the care បាទជាសួរប្រិយមិត្តបាទអូតូទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធី Aeon Mall Auto Show 2022អញ្ចឹងនៅខាងក្រោយខ្នងនេះគឺជា brand land ទាំងអស់ដែលគេយកមកដាក់តាំងឯហ្នឹងអញ្ចឹងឯហ្នឹងគឺមាននិយាយទៅ brand ច្រើនមែនទែនមានទាំង passenger car ហើយខាងក្រោយនេះគឺជា super car ហើយនៅខាងនេះដែរគឺជាកម្មវិធីដែលគេកំពុងតាំងពីពណ៌អញ្ចឹងឯហ្នឹងគឺមាន activity ច្រើនមែនទែនមិនមែនមានតែតាំង land ប៉ុណ្្នឹងទេក៏ប៉ុន្តែយើងមានលេង game មានចាប់ម្រន់ហើយឥឈ្នេះខ្ញុំនាំទៅមើល fan របស់ Auto កំពុងឈានបន្តិចពួកគាត់កំពុងតែប៉ណាំង land បន្តទៅចាំខ្ញុំនាំទៅមើល walk around នៅកម្មវិធីទាំងមូលតោះ let's goហើយប្រិយមិត្តទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែនៅជាមួយអ្នកដែលគាត់លេង challenge ជាមួយនឹងក្រុមការងារ Advan Auto ហើយនៅមានជាច្រើនអ្នកទៀតប៉ុន្តែដោយសារតែយើងចាក់ថ្ងៃគ្នាអញ្ចឹងព្រឹកនេះគឺមាន5 6អ្នកអញ្ចឹងឥឡូវនេះគាត់បានលេង game ហើយហើយប៉ុន្តែខ្ញុំនឹងសួរចំណាប់អារម្មណ៍របស់ពួកគាត់ម្នាក់ម្នាក់ថាគាត់មកចូលរួមហើយនឹងបានលេង game ទៅគាត់មានអារម្មណ៍យ៉ាងណាដែរអូខេតោះសូមជួយណែនាំខ្លួនមួយហើយនឹងមានអារម្មណ៍មិនដែរពេលដែលបោ Auto Show របស់ Aeon លើកទី1 Yeah impression បាទខ្ញុំសម្បត្តិឈ្មោះមនុស្សស្រីបាទពេលដែលមកនេះគឺយើងបានទទួលការលេងហ្គេមហើយយើងបានទស្សនាឡានថ្មីថ្មីហើយណាមួយមកនេះដើម្បីមើល Lamborghini ដែរអូទិញអត់បងទិញអត់មានលុយទិញអូខេអរគុណច្រើនបងពេលខ្ញុំមើលវីដេអូហ្នឹងខ្ញុំឃើញវីដេអូហ្នឹងក្នុង YouTube ប៉ុន្តែដល់ពេលគាត់ថាឲ្យ mention អញ្ចឹងទៅខ្ញុំក៏ចូលមើលនៅក្នុង page តាម Facebook វិញហើយ share mention មិត្តភ័ក្តិ4នាក់ទៅបងក្នុងការងារគាត់នឹងសិលេចឈ្មោះដើម្បីមកលេងហ្គេមអញ្ចឹងយើទៅមកនេះយើងលេងសบายហើយបានរង្វាន់ទៀតហើយមកមើលពពណ៌ឡានអញ្ចឹងណាខ្លាំងណាស់ពេលបានចូលរួមមើលឃើញអូតូសូរបស់ Aeon ហើយបងមានអារម្មណ៍មិនដែរសบายព្រោះលើដំបូងអត់ដែរមានជីវិតអញ្ចឹងទេយាយាហើយបានចាំរង្វាន់ទៀតតែអូខេ thank you មានអារម្មណ៍ថាផ្លាច់មែនទែនហើយឃើញរថយន្តថ្មីថ្មីជាច្រើនហើយរថយន្តខ្លះខ្ញុំអត់ស្គាល់ហើយខ្ញុំនឹងទីទៀតនឹងដើរមើលបន្តទៀតអូខេអញ្ចឹងបន្តពីបានជួប fair របស់អូតូឥឡូវខ្ញុំនាំទៅមើល overview ខ្លះៗអញ្ចឹងយើង start ពី MG Suzuki Toyota ហើយទីទៀតខ្ញុំនាំទៅមើលកន្លែងមួយឡានហ្នឹងយើង review ហិច Hello welcome song Mitsubishi ទាំងអស់គ្នា check out video Mitsubishi Xpander review ហិចនៅក្នុងឆានែលរបស់ Advan Auto នេះនៅខាងនេះច្រឡំអូខេអញ្ចឹងនេះគឺជា song របស់ Xpander អញ្ចឹងសម្រាប់ Xpander គឺជាប្រភេទឡាន SUV មួយហើយតម្លៃគឺសមរម្យមែនទែនហើយមានបើកអីទៀត33,000និយាយទៅតម្លៃប្រម៉ូសិន Tesla check out នៅក្នុង YouTube channel របស់ Advan Auto Tesla Model 3 review អីហើយអរគុណច្រើនមែនទែនសម្រាប់ view 100k ផ្លិចបាត់ហើយប៉ុន្តែអាច check មើលម្ដងទៀតបាន Welcome Chili ទាំងអស់គ្នាអត់បានមើលវីដេអូរបស់ review Chili ទេ check out នៅក្នុង YouTube channel របស់យើងបាននិយាយទៅអូខប់ស្រីហ្មងឡានស្ពណ៌យ៉ាយ៉ាសម្រាប់អ្នកលក់ក៏ស្អាតដែរឡានក៏ស្អាតអ្នកលក់ក៏ស្អាត check out YouTube channel Advan Auto ទាំងអស់គ្នាអូរីយូអូខេនឹងនាំទៅមើលខាងនោះវិញតោះអូខេទាំងអស់គ្នាបើសិនជាអត់ទាន់បានមើលវីដេអូ review ពេញ BYD ទេ check out នៅក្នុង YouTube channel របស់ Advan Auto បាន Auto 3យើងធ្វើវីដេអូ review ពេញរួចហើយមានទាំងនៅក្នុង Facebook មានទាំងក្នុង YouTube របស់ Advan Auto check out ទាំងអស់គ្នាតោះ let's go
ហ៊ូអាយដល់ហេឡូបើ200គ្រាប់ណាវ៉ាវជុកគ្នាក៏ជីមីសៃវ៉ាវសុំបើ200គ្រាប់ស្គាល់200គ្រាប់អាយដល់ខ្ញុំតាប្រមឡានបកាយអូរីវ្យូ forcing ដូចគ្នាតាមគ្នាស្គាល់បងប៉ាវីដេអូបើគាត់និយាយ score forcing ហ្នឹងខាងក្រោយនេះអេតវ៉ាវក៏តើកំពុងរីវ្យូហើយបើសិនជាតាមគ្នាអត់ទាន់បានមើលរីវ្យូឆាំងអានទេ check out នៅក្នុង YouTube channel របស់ Advan Auto នេះរីវ្យូរួចហើយហើយក៏រីវ្យូរួចហើយហើយបន្តិចទៀតយើងនឹងមានម៉ូដែលថ្មីមួយទៀតវីដេអូរីវ្យូថ្មីសន្យាថាកប់សេរី Hello ជាងមុនទៀត Stay tuned follow ហើយ subscribe channel YouTube Advan Auto ទាំងអស់គ្នាโอเคមួយទៀតលេខ6នេះមិនមែន Lexi Cavalry គឺ Deluxe Cavalry ខាង Deluxe Auto គាត់យកមកតាំង Lexi Advan Auto review ដែរក៏មិនតែពួកយើង review LX 600ដែលទៅបញ្ចេញថ្មីហ្នឹងតែសម្រាប់ថ្ងៃហ្នឹងអត់បានយក LX 600មកទេយកមកទាំងអស់នេះសិតតែជា Series OX ទេតែបើចង់មើលវីដេអូ LX អាចមើលបានតែក្នុង Channel របស់ពួកយើងចឹងថ្ងៃហ្នឹងក្រៅពី2ឡានក៏មានម៉ូតូដែរនៅក្នុង Before Auto Show Royal Enfield YesចឹងRoyal Enfield គ្រប់ប្រដាទាំងអស់សម្រាប់អ្នកដែលចាប់អារម្មណ៍ម៉ូតូក៏អាចមក Auto Show បានដែរអូខេទាំងអស់គ្នាឥឡូវនេះគឺយើងមកដល់កន្លែង Forcing ហើយសម្រាប់អ្នកអត់ទាន់បានមើលវីដេអូ review ទេអាចចូលទៅ check ក្នុង channel របស់ Advan Auto បានអញ្ចឹង Forcing យើងធ្វើ full review រួចហើយវាគឺជាប្រភេទឡាន SUV មួយដែល spec ហ្នឹងទំនើបហើយថ្លៃហ្នឹងក៏សមរម្យដែរបើសិនចង់ដឹងថាតើនៅក្នុង Forcing ហ្នឹងមានអីខ្លះមាន option អីខ្លះ check out full review ទាំងអស់គ្នាចាខ្ញុំមកទៅមើលខាងមុខទៀតជួចង់ក្រោយហើយកាលទៅ Forcing ខ្ញុំមានច្រើនទៀតមានតង់ហ្វឹងខ្ញុំមានស៊ូអ៊ីសហើយខ្ញុំនាំទៅវកក្រោយមើលកន្លែង Perzo តិច Welcome Perzo 3008 2008ថ្ងៃហ្នឹងបាត់508សម្រាប់508បើសិនជាទាំងអស់គ្នាអត់ធន់បានមើលទេខ្ញុំទៅជាបានធ្វើវីដេអូមួយថ្ងៃគេ launching អញ្ចឹងអាចចូលមើលនៅក្នុង Channel របស់ Advan Auto បានតែឥឡូវថ្ងៃហ្នឹងគឺមានតែ2 model ហ្នឹងទេ Hyundai Sunday ជាមួយនឹង Wuling សិតតែជាឡានដែលយើងបានគ្របបាន highlight ខ្លះខ្លះហើយដូច Wuling អីគឺយើងបាន review ខ្លះដែរសម្រាប់ Wuling និយាយតែមកជួលនេះភាគច្រើនគឺជាប្រភេទឡាន budget អញ្ចឹងបើសិនជាទាំងអស់គ្នាចង់មើលប្រភេទឡានដែលថ្លៃរៀងទូទៅថ្លៃអាចមកមើលមកជួជាមួយនឹង Perzo Tongfeng Forcing Hyundai នឹងបានហើយសម្រាប់ជួកដានោះគឺច្រើនប្រភេទឡានដែររៀងរៀង luxury ពូសំដែរឃើញមាន luxury មានអីក៏ប៉ុន្តែអីដែលសំខាន់ថ្ងៃនេះខ្ញុំនាំទៅមើលកន្លែង Supercar មួយអូខេបងប្អូនឥឡូវខ្ញុំនាំមកមើលឡាន Special Edition ចុងក្រោយដែលពិសេសជាងគេក្នុងកម្មវិធីហ្នឹង Lamborghini Murcielago អូខេជួគ្នាជាមួយនឹង Admin Tom អូខេប្រិយមិត្តទាំងអស់គ្នាអញ្ចឹងដូចបងចារីបានប្រាប់ហើយថា Murcielago វាជាឡានកម្រមែនទេហើយវាជាកូនរបស់ Lamborghini Diablo ហើយត្រូវជាឪរបស់ Aventador នៅកន្លែងនោះអញ្ចឹង spec machine របស់វាគឺ V12 6.5 លីត្រហើយកម្លាំងរបស់វាគឺដូចលេខកូនរបស់វាដែលលេខកូនរបស់វាហ្នឹងគឺ LP640 LP មានថា longitudinal posterior មានថា machine របស់វាត្រូវបានទម្រាបជាបដោយនៅខាងក្រោយឡានហើយ640ហ្នឹងគឺជា brake horsepower របស់វាអូខេឥឡូវខ្ញុំនាំទៅមើលនៅខាងក្នុងបន្តិចហ៊ូធ្ងន់ណាស់នេះ signature Murcielago មកសិនយើងបើកវាមកឃើញ signature ឈ្មោះរបស់វានៅហ្នឹងអូខេអញ្ចឹងដោយសារតើ Murcielago គឺជាប្រភេទឡានមួយដែលយើងអាចនិយាយបានថាវាជាប្រភេទឡានដែលកម្រណាហើយសម្រាប់ឆ្នាំរបស់វាដូចជាផលិតក្នុងឆ្នាំ2009អញ្ចឹងយើងនាំទៅមើលហ្នឹងអូខេ Aventador ឡានមួយដែល Lamborghini ជោគជ័យជាងគេហើយពេញនិយមជាងគេបំផុតអូខេអញ្ចឹងសម្រាប់ Aventador Roadster ដូចដែរទាំងអស់គ្នាបានឃើញអញ្ចឹងបើកដំបូលអញ្ចឹងអានឹងសម្រាប់បើកលើ Road Track ក៏បានជិះដើរលេងឈៀលពេលល្ងាចក៏បានដែរហើយសម្រាប់ Interior របស់ Aventador Roadster គឺបើសិនជា compare ជាមួយនឹង Lamborghini ដូចថានេះវា Street Hall អញ្ចឹងគេ redesign ចំនួន3ទៅលើជាងហើយតាក់ទងជាមួយនឹង Technical ចាំ Admin Form ប្រាប់តិចទៀតអញ្ចឹងយើងទៅមើលប៉ះសិនវាខាងក្រោយផងអូខេ
អូខេអ្នកទាំងអស់គ្នាអញ្ចឹងតាក់តងទៅនឹងបច្ចេកទេសឬក៏ស្ពេកអីផ្សេងៗសម្រាប់ Aventador គឺវារឿងពិសេសជាងបើសិនបើវាគឺ V12 6.5 លីត្រដូច Mercedes Lagoda ក៏ប៉ុន្តែគឺត្រូវបានគេ design ម៉ូដសាជាថ្មីហើយតាក់តងនឹងលេខកូដរបស់វាគឺ714 700ហ្នឹងគឺជាកម្លាំងរបស់វា 700 PS ហើយនឹង4ហ្នឹងគឺមានថា 4 wheel drive system ហើយតាក់តងទៅនឹងប្រអប់លេខរបស់វាគឺប្រើជាមួយនឹង 4 speed ISO ឬក៏ independent shifting rod មានថានៅក្នុងប្រអប់លេខមួយហ្នឹងគឺមានខ្ញុំសុំហៅថាចលួយសម្រាប់ចូលលេខរហូតដល់2នៅពេលដែលយើងចូលលេខ1គឺមានចលួយមួយទៀតសម្រាប់ចូលលេខបន្ទាប់អញ្ចឹងគឺវាចូលលេខលឿនខ្លាំងមែនតើដែល Lamborghini នេះគឺគាត់អួតថាយើងអាចចូលលេខក្នុងរយៈល្បឿន50 millisecond អញ្ចឹងវាលឿនខ្លាំងមែនតើអូខេហើយមួយទៀតចំណុចដែលតាក់ទាញមួយសម្រាប់ Aventador គឺមាន Adaptive Clutch Adaptive Rear Wing នៅខាងក្រោយអញ្ចឹងប្រភេទ Adaptive Rear Wing គឺវានឹងចេះលើកឡើងចុះដោយស្វ័យប្រវត្តិទៅតាមល្បឿនបើកបរឧទាហរណ៍ថានៅលើ Race Track នៅពេលដែលយើងបើកនៅលើ Cornering ផ្លូវកោងក្នុងល្បឿនលឿនវានឹងលើកឡើងដើម្បីបកកកម្លាំងសកតមួយក៏ downforce ទៅសកតគូឡានឯងអញ្ចឹងនៅពេលដែលយើងបើកនៅលើផ្លូវកោងគឺវាជួយទប់លំនឹងអត់ឲ្យឡានមួយហ្នឹង click flow ទេហ្នឹងហើយនេះជាចំណុចទី4របស់ Aventador អូខេប្រិយមិត្តទាំងអស់គ្នាហើយពេចប្រាប់មួយទៀតសម្រាប់ឡាននេះគឺយកមកដាក់តាំងដោយ W Auto អញ្ចឹងប្រិយមិត្តទាំងអស់គ្នាបើសិនជាចង់តាមដានបន្ថែមអាច comment នៅខាងក្រោមចង់ឲ្យ admin Tom ឬមួយក៏ admin Cherry ឬយូរលំអត់អីសម្រាប់ខ្ញុំនេះកាន់ក៏បានពេចទាំងអស់ហ្នឹងគឺយើងសិតតែ overview ទេក៏ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងចំណុចជាក់លាក់ពីឡានទាំងពីរហ្នឹងចំណុចណាមួយដែលយើងបាន overview ហ្នឹងអ្នកទាំងអស់គ្នាអាច comment ប្រាប់យើងបានយ៉ា stay tune follow ហើយចុច subscribe YouTube channel របស់ Eva Auto ទាំងអស់គ្នា ជំរាបសួរ បងសូមជួយណែនាំខ្លួនមួយបងបាទជំរាបសួរឆាត់គឹមលេងគឺជា Event Management នៅ Auto Show ឆ្នាំ2022របស់ Yon Sa នៅ Yon តហើយក៏ខ្ញុំសូមអរទៅឲ្យខាងទីមរបស់ខ្ញុំដូចគ្នាដែរដែលគាត់ជួយជាកម្លាំងនិងជា Master Plan ដើម្បីបង្កើតឲ្យបានអូខេអញ្ចឹងខ្ញុំមានសំណួរខ្លះខ្លះចង់សួរបងតើតោងជាមួយនឹង event មួយនេះដោយសារតែខ្ញុំគិតថាលើកនេះជា auto show លើកទី1ដែល EOS រៀបចំណាឬមួយក៏មិនដែរបងតាមពិតទៅសាមណេរ Ion មកយើងបានបង្កើតនៅ Ion auto show នេះគឺជាលើកទី3ហើយទាំងលើកនេះតប៉ុន្តែដោយសារតែពីមុនគឺឆ្នាំ2018ជាមួយនឹង2019គឺ event auto show ដែលខ្នាតតូចតែនៅក្នុងសាធារណៈតអញ្ចឹងនៅក្នុងឆ្នាំ2022នេះគឺជាឱកាសមួយដែលល្អហើយយើងអាចបង្កើតនៅ EM More Auto Show ម្ដងទៀតឡើងអូខេបងអញ្ចឹងដោយសារតែបងដូចបងនិយាយអញ្ចឹងលើកនេះគឺយើងធ្វើធំបាទអញ្ចឹងមានអីនៅពីក្រោយឬមួយក៏មានហេតុផលដែលខាង Eon គាត់សម្រេចចិត្តថាធ្វើធំអញ្ចឹងបាទអញ្ចឹងដោយសារតែយើងឆ្លងកាត់នៅ COVID យើងបានផ្អាកនៅសកម្មភាព Eon Auto Show ឆ្នាំតាំងពី2019មកអញ្ចឹងយើងបានដោយសារតែយើងខកខាននៅ2ឆ្នាំហ្នឹងយើងក៏បង្កើតនៅឆ្នាំ2022វិញដោយយកគំនិត Eon មក Auto Show បែបផ្នែកធំនៅ Outdoor បាទតែខ្ញុំជឿថានៅក្នុងលើកនេះ Event Auto Show ឆ្នាំ2022នេះគឺ flight ខ្ញុំជឿថា flight សម្រាប់បងប្អូនក៏ដូចជាគ្នាគ្នាសិស្សនិស្សិតនិងយុវជនជាដើមបើសិនជាគាត់មកគាត់ប្រកាសជាថាបងអញ្ចឹងខ្ញុំនៅសល់សំណួរតិចទៀតចង់សួរដោយសារតែមានក្រុមហ៊ុនឡានចូលរួមច្រើនហើយខ្ញុំគិតថាខ្នាតធំមែនតើដោយសារតែមានមនុស្សចូលរួមច្រើនមែនតើអញ្ចឹងបងអាចជួយ brief បានថា activity ដែលខាង Eon គាត់បានរៀបចំនោះមានគេខ្លះដែរបងបាទអញ្ចឹងគឺដោយសារតែពីមុនដែល Eon Auto Show នៅក្នុងកម្ពុជាផ្ទាល់គឺបានន័យថាមានបែបខ្នាតធំគួរសមដែរប៉ុន្តែលើកនេះខ្ញុំជឿថាអាចធំជាងគេនៅក្នុងសាធារណៈយន្តឡើយតដែលមានដីជាង 3,000 ម៉ែត្រការ៉េហើយក្រុមហ៊ុនឡានចំនួនមិនតិចជាង19ក្រុមហ៊ុនដែលបានចូលរួមហើយក៏ដូចជាមានខាង Banking Insurance
ហើយក៏ដូចជាខាងកង់ឡានក៏ដូចជាថាខៀប្រដាប់ដូចគ្នាហើយក៏អរគុណទៅដល់អតិថិជនក៏ដូចជាក្លាយអានដូចគ្នាដែរដែលគាត់បានជួយសហការក្នុងការចូលរួមនេះដោយមិនតាក់ទើតដល់សោះហើយនៅក្នុងដែរយើងក៏មាន game activity ជាច្រើនទៀតដែលយើងជឿថាដូចខ្ញុំបានបញ្ជាក់អញ្ចឹងផ្លែកថ្មីសម្រាប់បងបងដែលបានចូលរួមនិងចូលរួមនៅក្នុង event Auto Show ថ្ងៃទី2រហូតដល់ថ្ងៃទី4អញ្ចឹងគឺអ្វីដែលផ្លែកហ្នឹងគឺយើងបានសុខភាពដើម្បីជាមូលហេតុមួយគឺបានន័យថាក្មេងៗគាត់អាចមានការបានទៅចូលរួមរបស់ភ្ញៀវផ្ទាល់តែគាត់នឹងមើលផ្ទាល់ទេព្រោះដោយសារតែគាត់ not comfortable នៅក្នុងការចូលដោយគាត់គិតថាគាត់អត់មានបាត់ចិត្តនៅក្នុងការទិញទេអញ្ចឹងក៏ជាការជាឱកាសមួយនៃ inspire ឲ្យក្មេងៗគាត់អាចមកមើលផ្ទាល់នៅឡានក្តីសម័យរបស់គាត់មកពួកគាត់ផ្ទាល់ខ្លួនទោះបីជាគាត់មិនមានថវិកាដើម្បីទិញក៏ដោយប៉ុន្តែគាត់អាចមកមើលមានឡានសុខភាពក៏ដូចជាឡាន brand brand ផ្សេងៗទៀតដែលជាក្តីសម័យរបស់ពួកគាត់គាត់អាចចាប់ក្តីសម័យរបស់ពួកគាត់បានដូចគ្នាអញ្ចឹងសូមបងប្អូនជំរាបខាននៅថ្ងៃទី2រហូតដល់ថ្ងៃទី4 event នេះគឺ start ចាប់ដើមពីម៉ោង9រហូតដល់ម៉ោង10យប់អញ្ចឹងពីម៉ោង5រហូតដល់ម៉ោង10ក៏យើងមានខាង concert ពីខាងហនុមានដូចជាដែរអញ្ចឹងជួយចូលរួមទាំងអស់គ្នាអូខេអរគុណច្រើនបាទអរគុណអរគុណអរគុណបងគឹមលីហើយនិងក្រុមការងាររបស់ Eon មកដែលបានរៀបចំកម្មវិធីនេះឡើងអរគុណសួស្ដីអូនសួស្ដីបងសូមជួយណែនាំខ្លួនមួយបានទេខ្ញុំឈ្មោះស៊ីនបានដើមមើលហើយនៅក្នុង event នេះបានមើលហើយអស់ហើយអូខេអញ្ចឹងខ្ញុំសូមសួរពីចំណាប់អារម្មណ៍តិចថាហេតុអីបានចូលរួមនៅក្នុង Auto Show ថ្ងៃនេះដោយសារយើងវាឡើងមកយើងស្រឡាញ់ឡានហើយចង់ធ្វើ content ពីឡាន review ឡានអីចឹងយើងហេតុស្គាល់ពីឡាននេះដែរ Yeah and ចង់ធ្វើ review ថាអូខេអញ្ចឹងមិញខ្ញុំបងឃើញមើល Lamborghini ហើយតែមានអារម្មណ៍មិនដែរមែនអូនឃើញហើយបានវាឆាទៀតចង់ជិះរត់អូខេអូខេ thank you show នឹងគឺជាកម្មវិធីដ៏កម្រមែនតែនអាចនិយាយបានថាក្នុងមួយឆ្នាំគឺយើងធ្វើឡើងតែម្ដងឯងចាហើយអញ្ចឹងយើងដូចធ្លាប់ដឹងមួយរួចហើយថាយើងមានតែរបៀបតាំងពិព័រណ៍ចំណីអាហារឬក៏តាំងពិព័រណ៍ការងារអីអញ្ចឹងណាអាចនិយាយថានេះគឺជាកម្មវិធីពិសេសមែនតែនហើយយើងចាំលើកទី1ហ្មងដែរឃើញដែរថាមានតាំងពិព័រណ៍ឡានណាដែលច្រើនដល់ថ្នាក់ហ្នឹងឯងនិយាយចាំតែគូគ្រប់ model គ្រប់ series នៅក្នុងស្រុកខ្មែរយើងហ្មងជាពិសេសគឺឡានថ្មីហ្នឹងហ្មងគូគាត់មកតាំងជុំគ្នាតែម្ដងហើយនិយាយចាំតែគឺលើកទី1តែម្ដងអត់ដែរឃើញសោះហ្មងចាចាអូខេបងអញ្ចឹងខ្ញុំចង់សួរមួយទៀតខាងបងមានដូចជា promotion ជាកញ្ចប់ឬមួយក៏អីដល់សារឃើញមកតាំងចេះប្រកាសជាមានហើយមែនទេមានអូខេចាំបងជួយនិយាយចាបងនិយាយទៅគឺក្នុងកម្មវិធីហ្នឹងណាក្រុមហ៊ុនឆាងហានយើងគឺមានកម្មវិធីពិសេសមែនតែនសម្រាប់បងប្អូនដែលគាត់បានធ្វើការមកដល់ទីតាំងរបស់យើងតលដែលយើងធ្វើនៅ Eon សែនសុកណាចាគឺយើងមានប្រម៉ូសិនពិសេស
សម្បីតារថយន្តរបស់យើងគឺយើងមានប្រម៉ូសិនដូចគ្នាចាគឺយើងមានប្រម៉ូសិនថែមសាំងរហូតដល់$1,400ហើយជាមួយនឹង free dog insurance មួយឆ្នាំចាបងនិយាយចំទៅគឺយើងថែមជូនតាំងពីម៉ូដែលតាមដងមានតាំង CS35 Plus ជាមួយនឹង CS75 Plus ផងដែរហើយអ្វីដែលកាន់តែពិសេសនោះបងប្អូននៅពេលដែលធ្វើការមកចូលរួមកាត់ Auto Show នៅខាង Aeon 2នៅក្នុងថ្ងៃសុក្រសៅរ៍អាទិត្យគឺយើងចំពោះឡានទាំងពីរម៉ូដែលរបស់យើង CS75 ជាមួយនឹង CS35 Plus គឺយើងមានការតេស្ត drive free តែម្ដងបាទមានតេស្ត drive ទៀតអញ្ចឹងមើលឡានឆ្លាញ់ហើយតេស្ត clip ក៏ឥឡូវហ្នឹងក៏បានថែម promotion ថ្មីថ្មីឲ្យហ្មងអូខេអូខេបងចាចាមានមេទៀតអត់អូខេអរគុណច្រើនបងសុំសម្ញពីសុបងបងខ្ញុំចង់សួរតាក់ទងជាមួយនឹងខាងក្រុមហ៊ុនបងបន្តិចអូខេអូខេបងអាចជួយបានអូខេខ្ញុំចង់នឹងថាហេតុអីបានខាងជីលីគាត់មកតាំងឡានថ្ងៃនេះបងអចាជាក់ស្ដែងដូចបងនឹងស្រាប់ចឹងថាខាងសាធារណៈវីអនមានមនុស្សច្រើនស្រាប់បីតែថ្ងៃនេះពិសេសដែរថ្ងៃ2ថ្ងៃ3ថ្ងៃ4ធ្នូហ្នឹងយើងមានជា event auto road show ប្រហែលជាបងបានប្រហែលជា section ទៅហើយเนาะយេមានច្រើន brand មែនតើអញ្ចឹងខ្ញុំគិតថាជាឱកាសល្អនៅក្នុងការបង្ហាញជីលីរបស់យើងនោះតើឲ្យភ្ញៀវបានស្គាល់ព្រោះដូចបងដឹងហើយជីលីតាំងតើយកចូលក្នុងស្រុកយើងឯងហើយយេជើងទី1នោះមកឃើញចិត្តអស់ហើយចាប់ដើមយកជើងទី2មកហើយអញ្ចឹងគឺខ្ញុំចង់បូសឲ្យភ្ញៀវរបស់ខ្ញុំ potential customer ទាំងអស់ឲ្យបានស្គាល់ឡានកាន់តែច្រើនហើយបងប្អូនណាដែលគាត់អត់ទាន់ទិញឡានក៏អាចស្គាល់ឡានរបស់យើងបានដែរអញ្ចឹងហើយបានអញ្ជើញមកក្នុងថ្ងៃនេះហើយថ្ងៃនេះមានភ្ញៀវច្រើនមែនតើចូលមើលបាន free មែនទេចាបងចូលមើលបាន free ហ៎អូខេអញ្ចឹងបើសិនជាក្នុងករណីថាគាត់មកមើលក្នុងថ្ងៃនេះហើយគាត់ទិញគាត់ជាវទៅហ្មងគាត់មានប្រម៉ូសិនអីឲ្យpromotion discount មាន discount ពិសេសគាត់ថាថាចំពោះតម្លៃ discount សំលាក់សិនតោះតែអញ្ជើញមកស្តង់ដល់ហ្មងហើយពួកខ្ញុំមាន free ដូចជាកាមេរ៉ាជើង VIP មានដូចជាស្លាកលេខហើយដូចព្រេម៉ាសិនហើយមានគេតិចតូចជូនភ្ញៀវដែរអូខេបងអូខេអរគុណបងសួស្ដីបងខ្ញុំមាន2សំណួរចង់សួរបងអូខេបងចាហ្នឹងហើយចង់ដឹងថាហេតុអីបានខាង BYD គាត់តាំងប៊ូមនៅនេះគាត់មកតាំងឡានហ្នឹងជាមូលហេតុមួយដែលថាខ្ញុំចង់ឲ្យវិស័យនៅក្នុងការតាមពិព័រណ៍ show នៅក្នុងប្រទេសកម្ពុជាយើងឲ្យបានតិចសោះសាយជានឹងជាក់ស្ដែងប្រទេសក្រៅយើងមានការតាមពិព័រណ៍ show ឡានហ្នឹងហើយអញ្ចឹងខ្ញុំចង់បង្ហាញថាខ្មែរយើងក៏អាចធ្វើបានដូចគ្នាចាអូខេបងខ្ញុំសុំសួរមួយទៀតខាងបងមានប្រម៉ូសិនអីបើសិនជាគាត់មកមើលហើយគាត់ទិញនៅនេះមានប្រម៉ូសិនពិសេសបង discount ច្រើនខ្លាំងមែនតើជាក់ស្ដែងក៏មានការអាំងប៉ាវជូនគាត់បន្ថែមពីលើនឹងបន្ថែមទៀតអូខេចឹងប្រិយមិត្តទាំងអស់គ្នានេះគឺជាទស្សនវិជ្ជាខ្លះៗតាក់ទងជាមួយនឹងកម្មវិធី Aeon Mall Auto Show 2022អរគុណប្រិយមិត្តទាំងអស់គ្នាដែលបានចូលរួមលេង challenge ជាមួយនឹងក្រុមការងារអត្បាន Auto ហើយនឹងចូលរួមកម្មវិធីថ្ងៃនេះអូខេអញ្ចឹងសង្ឃឹមថាមានកម្មវិធី Auto Show សប្បាយសប្បាយចឹងទៀតនៅឆ្នាំក្រោយហើយចឹងអរគុណច្រើនមែនតើប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ហើយកុំភ្លេចចុច Follow Page និង Subscribe Channel Va Auto មួយផងជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយជម្រាបលា